ជាទីក្រឹបទីរឹបអានបាទនេះគឺជាទស្សនីយភាពបូរាណស្ថានដែលមានអាយុរាប់លានឆ្នាំមកហើយដែលកសាងដែលបានកសាងខាងក្រោយប្រហែលជាជាង1000ឆ្នាំមុនបាទប៉ុន្តែរូបភាពនេះគឺពើងថ្មគេហៅថាពើងឆាត់ដែលស្ថិតនៅភូមិក្រញូងឃុំទសៀមស្រុកស្វាយលើខេត្តសំរាបប្រទេសកម្ពុជាព្រមិច្ចទីរឹបអានការកសាងទីនេះគឺមានបន្ជាបន្ទប់ជាច្រើនពីរជាន់មានដីឥដ្ឋ លេខជាមួយនឹងថ្មភ្នំបាទដាក់ភ្ជាប់ធ្វើជាបន្ទប់កន្លែងសមាធិធ្វើតបៈធ្វើសម័យបុរាណបាទនេះគឺទស្សនីយភាពនៃពើងឆាត់បាទសូមអញ្ជើញបងប្អូនទស្សនារូបភាពជំនឹកខ្ញុំបាទទៅទឹកនឹងរូបចម្លាក់ផ្សេងៗលក្ខណៈជាដើមបាទនេះគឺជារូបយោនីបាទដែលបានដាក់ចោលនៅខាងក្រៅបាទនេះគឺយោនីព្រះមេឧបមាភវៈទេវី បាទខាងនោះគឺជាបល្ល័ង្កបាទជាបល្ល័ង្កដាក់តម្កល់នៅទេពរមាទេពផ្សេងៗមានព្រះឥសូរលក្ខណៈហើយនិងព្រះវិស្ណុលក្ខណៈជាដើមបាទបាទនេះគឺជាសំណល់បុរាណផងដែរបាទបាទនេះគឺជាស្នាព្រាបដែលកសាងអំពីដីឥដ្ឋបាទដីឥដ្ឋបាទដែលសាងភ្ជាប់នៅខាងក្រោមនៃពើងឆាត់ បាទជាបន្ទប់បុរាណដែលមានអាយុជាង1000ឆ្នាំហើយនៅខាងក្រោមនោះគឺជារូងភ្នំសម្រាប់កន្លែងធ្វើសមាធិផងកន្លែងធ្វើតបៈធ្វើរបស់មនុស្សបុរាណបាទសូមអញ្ជើញទស្សនាបាទប្រិមិត្តជនទាតទីគ្រប់ជាទីរាប់អានបាទនេះគឺជាទស្សនីយភាពពើងធម្មជាតិមួយដ៏ធំដ៏សែនធ្ងន់ដែលមានទម្ងន់រាប់រយពាន់តោនបាទ បាទជាមួយជើងខាងក្រោមតូចមិនទៀតអាចប្រោបានបាទជាកន្លែងវិបស្សនាដ៏អស្ចារ្យនៅសម័យបុរាណដែលបានកសាងបាទលេចជាតបៈធ្វើជាកន្លែងសិក្សាស្វែងយល់ផ្សេងៗបាទសូមជួយទស្សនាបាទបាទប្រិមត្តជាទីរាប់អានពើងឆាត់នេះគឺនៅជ្រុងនិរតីនៅពើងព្រះប្រហែល 200 ម៉ែត្រយើងអាចធ្វើដំណើរឡើងទៅភ្នំហើយទៅបាល់ពត់ប្រហែលជា500 ម៉ែត្រទៀតដល់កំពូលភ្នំតែម្ដង បាទជាជម្រាលទៀបទៀបឡើងទៅបាទគេទេសសូមអញ្ជើញទស្សនានៅរូបភាពដែលខ្ញុំបានមកថតដល់ទីនេះតែម្ដងរូបភាពដ៏អស្ចារ្យនៃពើងព្រះនេះបាទអស់នៃពើងឆាត់នេះបាទបាទបាទប្រិមត្តជនជាតិទីរាប់អានបាទនេះគឺជា បន្ទប់ដីឥដ្ឋដែលកសាងជាង1000ឆ្នាំមកហើយមិនមែនទើបតែកសាងបច្ចុប្បន្នទេបាទជាកន្លែងសម្រាប់ធ្វើសមាធិតបៈធម៌ស្ថានសិក្សារបស់មនុស្សបុរាណដែល សិក្សាអំពីគេហៅថាវិបស្សនាកម្មដ្ឋានរបស់ហិណ្ឌូបាទធ្វើតបៈធម៌បាទបាទប្រិមត្តជនជាតិទីរាប់អានបាទនេះជារូបបាទផ្កាឈូក បាទព្រែកក៏ឈុកដល់ព្រែកដល់ស្អាតតែមានដំណើមបុកបាច់ប្រហែលជាសតវត្សដើមដល់11ដល់ពីកណ្ដាល11ផែតំណាលនៅពឹងគំនូបាទរូបស្អាតនេះបាទបាទសូមអញ្ជើញទស្សនានៅភាពអស្ចារ្យនៃបាទប្រាសាទពឹងឆាត់ដ៏អស្ចារ្យ ទេទៅបាទហើយបាទសូមអញ្ជើញទស្សនាបាទនៅរូបដ៏ស្រស់ស្អាតមានមួយដងទៀតអំមេហ្នឹងខ្ញុំកាយគេបងបាទបង្ហាញលោកនេះអំពីកាឈូកនេះបាទកាឈូកនេះបើយើងនិយាយអំពីសាសនាហិណ្ឌូវិញជាតំណាងឲ្យព្រះព្រហ្មបាទព្រហ្ម ហើយប្រយោជន៍ឃើញស្លាកស្នាមនៅខាងក្រោមយើងឃើញមានបល្ល័ង្កបរមាករកអតិទេពហើយនិងស្នាមយោនីនិងក៏ព្រះលឹងព្រះឥសូរបាទទីនេះគឺស្ថិតនៅចម្ងាយពីពើងព្រះប្រហែល200ម៉ែត្រជ្រុងនិរតីបាទបាទអញ្ចឹងទេខ្ញុំបាទសូមធ្វើសមាធិបន្តិចបាទ បាទនេះគឺជាកន្លែងធ្វើវិបស្សនាធុរៈនៅសម័យបុរាណតាំងពីសាសនាហិណ្ឌូរហូតដល់ព្រះពុទ្ធសាសនាសម័យក្រោយទៀតបាទនិយាយភ្ជាប់តែម្ដងបាទនេះគឺផ្កាឈូកដែល
តំណាងឲ្យព្រះព្រំបាទយើងមិនអាចថាតំណាងឲ្យព្រះពុទ្ធទេព្រះពុទ្ធមានពើងព្រះនៅខាងនោះឆ្លាក់រូបព្រះពុទ្ធច្រើនជាងបាទពើងព្រះនេះខាងពើងឆាត់បាទបាទហើយមានអាយុរាប់លានឆ្នាំមកហើយប៉ុន្តែរូបចម្លាក់នេះគឺអាយុប្រហែល 5,000 ឆ្នាំជាងបាទបាទសូមអរគុណបាទបាទប្រិមិត្តជនជាតិទីរាប់អានបាទនេះគឺជាពើងបាទពើងឆាត់ដ៏ស្អាតនៅគៀកជិបនឹងពើងព្រះហើយនឹងជាព្រំគូលែនបាទទីនេះតាមការពពណ៌នារបស់អ្នកភូមិដែលមានឈ្មោះថាវងថលនៅភូមិកញ្ញុងគេបានប្រាប់ថាទីនេះជាកន្លែងដាក់ឃ្លាំងគ្រាប់សម័យខ្មែរក្រហមហើយចន្លោះទីនេះគេដោះត្រង់តាមុកបាទគេប្រង់ធ្វើផ្លូវឡើងទៅលើភ្នំកូលែនប៉ុន្តែมันអាចធ្វើបានដោយការរៀងពីតាពលពតបាទអញ្ចឹងទេក៏នេះតាមពលមានគេប្រាប់បាទសូមអរគុណអរគុណបាទខ្ញុំបាទសូមគោរពអរគុណដឹងគុណដល់បព្វប្រុសអ៊ុនតាខ្មែរខ្ញុំបាទគ្មានអ្វីថ្វាយជូនដល់លោកអ្នកដែលមានបុណ្យទេមានតែការថតសព្វសាច់ចែករំលែកឲ្យមហាជនទូទៅទាំងព្រះសង្ឃទាំងពុទ្ធបរិជនទាំងគ្រហស្ថបាទសបសិកាបានទស្សនានៅវីដេអូឃ្លីបនេះហើយក៏សូមអញ្ជើញមកទស្សនានៅកន្លែងព្រះបាទកន្លែងបស្សនាកម្មដ្ឋានតាំងតែសម័យហិណ្ឌូរហូតដល់សម័យពុទ្ធព្រះពុទ្ធបាទខ្ញុំបាទសង្ឃឹមថាលោកអ្នកទស្សនានៅវីដេអូឃ្លីបនេះហើយសូមអញ្ជើញជួយ Subscribe YouTube ខ្ញុំបាទខ្ញុំឈ្មោះ YouTube Channel ឈ្មោះ Kambu Mera ហើយនិងមួយទៀតឈ្មោះ MORODOK KHMER ANGKOR បាទសូមអរគុណនិងអរព្រគុណនិងសូមគោរពលានិងជម្រាបលា